ថ្ងៃនេះខ្ញុំសូមរំលឹកនឹកគុណសូមទោសទុកមុនបើលើសវាចាគុណបុព្វបុរសនិងគុណព្រះមហាដែលលោករក្សាទឹកដីនៃយើងគុណបុព្វបុរសបន្សល់ទុកឲ្យធ្វើជាអំណោយដ៏ល្អវិសុទ្ធទឹកដីកម្ពុជាស្រស់ល្អបំផុតដោយទេពនិមិត្តឲ្យកូនចៅខ្មែរគុណព្រះមហាក្សត្រនៃស្ដេចផែនដីជាអង្គចក្រីគ្រប់គ្រងលោកាជាម្លប់ដល់រាជទូទាំងរដ្ឋាជាអ្នករក្សាជាតិនិងទឹកដីអោកម្ពុជាដ៏ស្រស់បំព្រងមិនដែលខុសឆ្គងជាតិសាសន៍ណាឡើយចង់បានតែសុខតរៀងទៅអើយមិនគួរណាឡើយមានខ្មាំងឈ្លានពានតែកម្ពុជានៅតែអស្ចារ្យនៅតែរក្សាដែនអធិបតេយ្យខ្លួនមិនឲ្យបាត់បង់ឈរយ៉ាងមាំមួនស្មារតីជាប់ខ្លួនកងទ័ពកម្ពុជាវីរៈកងទ័ពអង្គអាចក្លាហានលះបង់ខ្លួនប្រាណការពារទឹកដីស៊ូស្លាប់ព្រោះជាតិគេឈ្មោះប្រពៃរក្សាទឹកដីមាតុភូមិខេមរាវីរៈកងទ័ពជាប់ដៃការពារមិនហ៊ានរុញរានឹងការលះបង់អាវុធជាប់ដៃកាន់ជាប់តម្រង់ប្លង់មើលឲ្យត្រង់ចំខ្មាំងសត្រូវអោកងទ័ពអើយនឿយហត់មិនថាអាវុធលើស្មាមិនថាយប់ថ្ងៃមិនហ៊ានដាក់ចុះសួរអោបជាប់ដៃខ្លាចខ្មាំងអប្រិយឈ្លានពានដីយើងកងទ័ពយើងខ្លាំងវៃខ្មាំងមិនរាតស៊ូពុះពីដណ្ដើមយកជ័យយកខ្លួនពាំងក្របសាច់ឈាមជូនម្ដាយលះបង់ចិត្តកាយការពារខេមរាឈាមស្រស់សាច់ស្រស់បោះចោលក្នុងព្រៃហាលខ្យល់ហាលថ្ងៃគ្មានផ្ទះសំបែងដៃអោបកំភ្លើងតូចធំមិនលែងស្ពាយក្របមិនក្រែងដើម្បីជាតិខ្មែរក្នុងនាមជាកងទ័ពលះបង់មិនស្ដាយទាំងចិត្តទាំងកាយដើម្បីប្រជានាំក្តីសុខសាន្តដល់រាជគ្រប់គ្នាស៊ូដេករងានៅតាមព្រៃភ្នំកងទ័ពការពារនៅឯសមរភូមិរដ្ឋាខិតខំដោះស្រាយបញ្ហាដល់ជនរងគ្រោះនិងក្រុមគ្រួសារដែលជួបទុក្ខាត្រូវការជំនួយជីវិតកងទ័ពគ្មានឡើយហឺហាគ្មានពេលដើរផ្សារញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ដើរលេងផឹកស៊ីជុំមិត្តសំឡាញ់រស់នៅសាមញ្ញតាមដងព្រៃភ្នំដូច្នេះគ្រប់គ្នាកុំមើលរំលងកុំឲ្យខុសឆ្គងដល់ច្បាប់ខេមរារួមគ្នាកសាងទ័ពនិងរដ្ឋាឲ្យបានខ្លាំងក្លាការពារទឹកដីនៅតាមព្រំដែនមានទ័ពការពារក្រុងស្រុកប្រជារស់បានសប្បាយទ័ពជារបងរាជលែងខ្វល់ខ្វាយរាជនៅសប្បាយ
ទឹកដីគង់វង្សក្នុងនាមយើងជារាជខ្មែរទាំងអស់គោរពដោយស្មោះចាំក្នុងចិន្តានៅការលះបង់វីរភាពអស្ចារ្យហ៊ានយកសង្ខារបដូរនឹងសន្តិភាពក្នុងនាមយើងជាជនជាតិខ្មែរបដិញ្ញារួមថែទឹកដីដូនតាជាមួយកងទ័ពស្ដាប់តាមរដ្ឋាមិនឲ្យខ្មាំងណាឈ្លានពានបានឡើយដូច្នេះខ្ញុំសូមប្រសិទ្ធពរសេរីបវរដល់ជនគ្រប់ប្រាណពិសេសកងទ័ពអង្គអាចក្លាហានបដូរផ្ដាច់ឲ្យបានការពារទឹកដីចុងក្រោយខ្ញុំបាទសូមអភ័យទោសបើមានកំហុសឆ្គងខុសត្រង់ណាពាក្យពេចន៍ឃ្លាឃ្លោងមិនសមវាចាសូមលោកមេត្តាអភ័យទោសផងនិពន្ធដោយលោកលីភារាបាទសូមគ្រប់ថ្លែងអំណរគុណដល់អស់លោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនានិងស្ដាប់កំណាព្យនេះតាំងពីដើមរហូតដល់ចប់ជាចុងក្រោយសូមគោរពជូនពរដល់បងវីរៈកងទ័ពនៅតាមសមរភូមិសូមទទួលបានជ័យជំនះគ្រប់ភារកិច្ចការពារទឹកដីប្រទេសកម្ពុជាយើងបាទសូមអរគុណសូមជម្រាបលា